សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទស្មីថ្ងៃនេះយើងគឺបានជួបជាមួយនឹងរឿងកម្ពុជាបរការគ្មានពីរមូលហេតុដែលបានចេញនឹងដោយសារតែadmin review ធ្វើជាមួយនឹងការតេស្តរយៈពេល2ថ្ងៃយ៉ាងហើយពិតជារវល់អត់សូវបានចេញរឿងណាមួយរឿងខ្ជិលដែរឥឡូវតាកុំឲ្យខាតពេលអ្វីដែលយើង5ហ្នឹងខ្ញុំចង់បដូរហៅវាថាជាភាគម្ដងខ្ជិលនិយាយថាវគ្គឥឡូវយើងហៅថាភាគទី18ទៅចុះរឿងរបស់យើងបញ្ចប់នៅពេលដែលពួកគេបានដឹងជាមួយនឹងអត្តសញ្ញាណរបស់យីឆាងឈីងព្រោះថាយីឆាងឈីងរបស់យើងនឹងគឺពិតជាខ្លាំងអ្វីមួយដែលអាចថាពួកគេមិននឹកស្មានដល់ចំណែកខាងយីឆាងឈីងគាត់ក៏បានបញ្យល់អ្វីគ្រប់យ៉ាងឲ្យទៅកាន់ពួកឆាងមីងបានយល់ប្រតិចាឆាងស៊ុនក៏បានមើលនិយាយជាមួយនឹងយីឆាងឈីងដែលឲ្យគាត់នឹងគឺមកស្គាល់ចំពោះប្រតិចានៅក្នុងនិកាយធំផ្សេងទៀតពួកគេទាំងអស់នោះមានដូចឈ្មោះថាស៊ូឈីងធានគូហួរបាយលីងឌួនលូចាងជាមួយនឹងកញ្ញាម្នាក់ទៀតឈ្មោះថាលូវ៉ាន់ហ្វេងយីឆាងឈីងក៏មានការភ្ញាក់ផ្អើលផងដែរព្រោះថាពួកគេនឹងគឺសិតតែប្រតិចាតែម្ដងឥឡូវនេះពិធីគឺចាប់ផ្ដើមហើយលោកឆាងស៊ុនក៏ចាប់ផ្ដើមផ្ដល់សញ្ញាឲ្យទៅកាន់គ្នារបស់គាត់ដោយពិធីនឹងចាប់ផ្ដើមឡើងនឹងខ្ញុំមិនដឹងថានិយាយចេញពីអ្វីទេនេះឥឡូវយើងគ្រាន់តែមើលសកម្មភាពបន្តិចបន្តួចទៅបានហើយព្រោះថាការរៀបចំជាមួយនឹងកម្មវិធីហ្នឹងរៀងអញ៉ែបន្តិចបន្តួចផងដែរដោយនេះគឺជាការតែងតាំងជាមួយនឹងបតាបរិសុទ្ធហើយគេក៏បានធ្វើអ្វីទេបើជាអ៊ូអរខ្លាំងណាស់ហើយតែមើលទៅវាក៏ស្រស់ស្អាតក៏ឃើញជាមួយនឹងវូសួងមកផងដែរលោកឆាងស៊ុនក៏ទុករឿងនេះឲ្យទៅកាន់យីឆាងឈីងរបស់យើងទោះជាអ្នកចេញឬក៏និយាយជាមួយនឹងអ្វីគ្រប់យ៉ាងនិយាយទៅទុកឲ្យយីឆាងឈីងធ្វើទាំងអស់ហ្មងក៏ប្រាប់ប៉ុណ្ណឹងយកអីយីឆាងឈីងក៏បានទៅនិយាយជាមួយនឹងកញ្ញាវូសួងប៉ុន្តែមើលទៅកញ្ញាវូសួងពិតជាមានការរំភើបជាខ្លាំងនៅពេលដែលបាននិយាយជាមួយនឹងយីឆាងឈីងយីឆាងឈីងក៏បាននាំកញ្ញាវូសួងគឺមកដល់កន្លែងណាមួយដើម្បីមកអុជធូបគោរពទៅកាន់អាសនៈកន្លែងបុព្វបុរសដោយនាងគឺខ្លាចទៅជាកូនបរិសុទ្ធទី1នៅក្នុងនិកាយតៃសួនមួយនេះយ៉ាងណានាងក៏បានអរគុណចំពោះយីឆាងឈីងផងដែរព្រោះថាគាត់នឹងហើយទើបអាចឲ្យនាងខ្លាចទៅជាកូនប្រុសបរិសុទ្ធបាននិយាយទៅអ្វីគ្រប់យ៉ាងដោយសារតែយីឆាងឈីងនាងក៏បានឲ្យយីឆាងឈីងហ្នឹងគឺឆាប់និយាយឲ្យទៅកាន់សិស្សគ្រប់គ្នាទទួលជាមួយនឹងពាក្យប្រដៅយីឆាងឈីងយើងនិយាយពាក្យអ្វីទេដឹងត្រឹមថាពាក្យនោះវាពិតជាមានន័យដ៏ខ្លាំងនិយាយទៅការនិយាយរបស់យីឆាងឈីងវាបានទាក់ទាញជាមួយនឹងធម្មពលរន្ទះដ៏ខ្លាំងតែយីឆាងឈីងរបស់យើងអត់ដឹងទេមនុស្សគ្រប់គ្នានៅខាងក្រោមកំពុងតែមានការបារម្ភអាចថាវានឹងទាក់ទាញជាមួយនឹងអំណាចនៃធម្មពលនិរន្តរលោកឆាងស៊ុនគឺគ្រាន់តែនិយាយថាប្រហែលលោកយីគាត់ពិតជាមានវិធីសាស្ត្រផ្ទាល់ខ្លួនហើយបានជាគាត់ព្រួយឆ្នះយីឆាងឈីងយើងវាអត់ដឹងទេគាត់តែនិយាយប៉ុន្តែវាបានទាក់ទាញជាមួយអំណាចនៃធម្មពលរន្ទះតែម្ដងលោកឆាងស៊ុនកំពុងតែឆ្ងល់ហើយឥឡូវនេះលោកយីគាត់កំពុងតែចង់ធ្វើអ្វីឲ្យប្រកាសអំណាចនៃធម្មពលរន្ទះហ្នឹងមើលទៅពិតជាកាចបីតែយីឆាងឈីងក៏ខ្លាចផងដែរគាត់ចង់សុំជំនួយទៅកាន់ពួកគេហ្នឹងប៉ុន្តែពួកដែងទាំងអស់ហ្នឹងបែរជាយល់ច្រឡំពួកគេពិតជាជឿថាលោកយីពិតជាអាចដោះស្រាយបានអូខេមកបែរអញហៅពួកគេជួយប៉ុន្តែអត់មានណាជួយអញចឹងមិញខ្ញុំហៅច្រឡំហ្នឹងហេតុអ្វីបងនេះអីមកដែរប៉ុន្តែឃើញថាអនិរន្ទះហ្នឹងវាមិនបានស្ដាប់នោះទេអំណាចធម្មពលវាប្រហែលទៅកាន់យីឆាងឈីងយីឆាងឈីងក៏បានបញ្ចេញជាមួយនឹងពងប្រាសាទបុរាណរបស់គាត់អ្នកផ្សេងទៀតកំពុងតែប្រើជាមួយអំណាចរបស់ពួកគេទប់ទល់ជាមួយនឹងចំហាយធម្មពលរបស់យីឆាងឈីងស្រាប់តែយើងក៏បានឃើញថាអំណាចរបស់យីឆាងឈីងពិតជាខ្លាំងតែម្ដងសូម្បីតែការវាយប្រហាររបស់បិសាចនេះនឹងក៏មិនអាចធ្វើអ្វីបានផងដែរយីឆាងឈីងក៏ចាប់ផ្ដើមបញ្ចេញជាមួយអំណាចរបស់គាត់បន្ថែមទៀតហើយបូកផ្សំជាមួយនឹងពងប្រាសាទបុរាណនោះក៏អាចចាប់កាយទៅកាន់និរន្ទះមនុស្សបានទទួលបានជោគជ័យ 100% អ្នកដែលកំពុងតែមើលនឹងក៏មានការភ្ញាក់ផ្អើលផងដែរជាពិសេសចំហាយធម្មពលដែលបានធ្លាក់មកវាពិតជាបរិបូរណ៍ជាមួយនឹងភាពដ៏ស្រស់ស្អាតជុំវិញនៅទីនោះដោយយីឆាងឈីងយើងវិញកំពុងតែដេកលើជាមួយនឹងផ្កាឈូក7ពណ៌មើលទៅវាពិតជាលយដោយផ្កាឈូកនឹងដូចជាត្រូវបានហៅថាឈីងលៀននេះបានធ្វើឲ្យយីឆាងឈីងកំពុងតែឆ្ងល់ហើយអ្វីបែរជាខ្លួនគឺបានស្គាល់ក៏ពិតទៅអាផ្កាឈូកនឹងអនាគតទៅគុំតែជារបស់យីឆាងឈីងឥឡូវនេះវាខ្លាចជារបស់យីឆាងឈីងដដែលយីឆាងឈីងក៏បានចុះមកក្រោមដោយបានធ្វើឲ្យមនុស្សគ្រប់គ្នាភ្ញាក់ផ្អើលជាមួយនឹងផ្កាឈូកដែលយីឆាងឈីងគាត់កំពុងតែជិះដែលនោះគឺជាវត្ថុបុរាណដោយពួកគេមិនអាចនឹកស្មានដល់ថាយីឆាងឈីងនឹងពិតជាមានមើលទៅមនុស្សគ្រប់គ្នាកំពុងតែមានការភ្ញាក់ផ្អើលនិងស្ងប់ស្ងាត់ចំពោះយីឆាងឈីងយើងជាខ្លាំងតែយីឆាងឈីងរបស់យើងហ្នឹងក៏បាននិយាយទៅកាន់ពួកគេថាឥឡូវនេះខ្លួនគឺត្រឡប់ទៅវិញហើយបើសិនជាមានរឿងអ្វីតិចតួច
គឺកុំរើខ្លួនបន្តែបើនិកាយស្វាមីគ្រូថ្នាក់គ្រាន់តែមកប្រាប់គាត់ទៅបានហើយគ្រាន់តែលើដូច្នោះមនុស្សមួយចំនួនគឺកំពុងតែមានការឆ្ងល់ប៉ុន្តែលោកឆាងស៊ុនគឺបានដឹងលោកយីនឹងគាត់នៅតែជួយចំពោះពួកយើងប៉ុន្តែនៅពេលដែលពួកយើងស្ថិតនៅក្នុងគ្រោះអាសន្នដែលវាអាចថាមិនអាចពួកយើងដោះស្រាយបានយីឆាងឈីងគាត់ក៏បានមកដល់ចំពោះផ្ទះរបស់គាត់ហើយក៏បាននិយាយគ្នាជាមួយនឹងអតិ13របស់យើងផងដែរជាពិសេសហ្នឹងក៏បាននិយាយទៅដល់អាធិរីខ្មៅយីឆាងឈីងកំពុងតែឆ្ងល់តែអាធិរីខ្មៅមិនមែនជាឆ្កែធម្មតាទេអតិ13ក៏បានប្រាប់អាធិរីខ្មៅគឺជាស្ដេចបិសាចអាធិរីខ្មៅមួយដោយគេពិតជាខ្លាំងតែម្ដងយីឆាងឈីងក៏កាន់តែចង់ដឹងអំពីអាធិរីខ្មៅអតិ13ក៏បានប្រាប់ពីរឿងរ៉ាវអាធិរីខ្មៅពិតជាល្បីល្បាញនិយាយទៅអាហ្នឹងធ្វើអីគឺមិនដែលចូលចំណោមគេទេនិយាយទៅម៉ែឲ្យអាឈួតតែម្ដងត្រង់ហ្នឹងនាងនិយាយច្រើនណាស់យីឆាងឈីងកំពុងតែភ័យងាប់ហើយរងថ្ងៃហ្នឹងអញនៅជាមួយនឹងស្ដេចបិសាចហើយបើសិនជាគេដឹងថាអញជាមនុស្សធម្មតាហើយធ្វើពុកបង្ហាត់ទៀបជាងវាតិចវាសម្លាប់អញចោលទៅមែនទៅយីឆាងឈីងយើងគិតតែឯងតែម្ដងយីឆាងឈីងក៏បានបបួលទៅកាន់អាទី13ដើម្បីស្វែងរកជាមួយនឹងអាធិរីខ្មៅចំណែកអាធិរីខ្មៅរបស់យើងវិញគាត់កំពុងតែសៀអ្វីនោះទេពេលដែលយីឆាងឈីងក៏លេចមើលទៅមានការភ្ញាក់ផ្អើលទាំងសងខាងដែលគាត់មានការយល់ច្រឡំថាអាធិរីខ្មៅរបស់យើងនឹងកំពុងតែធ្វើអីវាពិតជាគួរភ័យខ្លាចអាធិរីខ្មៅក៏បានរត់ទៅនិយាយជាមួយនឹងយីឆាងឈីងប៉ុន្តែក៏មើលយីឆាងឈីងរបស់យើងដូចជាមានការភ័យខ្លាចជាមួយនឹងអាធិរីខ្មៅនិយាយមិនបានប្រមាណផងក៏បានរត់ចោលអាធិរីខ្មៅប៉ុន្តែអាទី13ប្រាប់ថាចាំខ្លួនជួយបញ្យោទៅកាន់លោកម្ចាស់ឲ្យចំណែកយីឆាងឈីងគាត់គឺបានរត់មកដល់ទីតាំងកន្លែងណាមួយមូលហេតុដែលគាត់មើលទីនេះគឺដើម្បីឲ្យចំពោះបរិសម្នាក់ហ្នឹងជួយផលិតជាមួយនឹងអាវុធដែលអាវុធហ្នឹងគឺធ្វើឡើងសម្រាប់តែអ្នកវឹកហាត់តែប៉ុណ្ណោះបរិសម្នាក់ហ្នឹងក៏បាននិយាយផងដែរមើលទៅលោកបងយីដូចជាមិនបោះបង់ជាមួយនឹងអ្នកខ្លាចថាចង់ខ្លាចជាអ្នកវឹកហាត់អីចឹងទៅណាប៉ុន្តែចំពោះការផលិតជាមួយនឹងអាវុធហ្នឹងបរិសហ្នឹងពិតជាទាលុយច្រើនតែម្ដងអំពីយីឆាងឈីងលោកបងឯងមិនប្លន់យកតែម្ដងហេការផលិតជាមួយអាវុធហ្នឹងវាថ្លៃដែរតែដោយសារតែមិនអាចប្រកែកបានយីឆាងឈីងក៏បានយល់ព្រមគាត់នឹងគូជាមួយនឹងគំនូឲ្យមួយផ្សេងទៀតនិយាយទៅមកអែមតែម្ដងព្រោះថាគំនូលោកមុនដែលយីឆាងឈីងប្រកបឲ្យគាត់ហ្នឹងធ្វើឲ្យគ្រួសាររបស់គាត់មានតែលៀបសំណាងហើយយីឆាងឈីងក៏បានប្រាប់បន្តលើកនេះគូកាន់អែមជាមួយទៀតអូខេចាំបងធ្វើឲ្យយីឆាងឈីងក៏ទទួលបានជាមួយនឹងដាវឥឡូវនេះខ្ញុំអាចនឹងការពារខ្លួនឯងបានហើយក៏បានដើរជួបជាមួយនឹងអាធិរីខ្មៅប៉ុន្តែហាក់បីជាអាធិរីខ្មៅយើងកំពុងតែសែតែមើលទៅយីឆាងឈីងយើងទៅប៉ះអាធិរីខ្មៅហ្នឹងតែមានការភ័យខ្លាចតែម្ដងអត់យល់ចិត្តអាធិរីខ្មៅថាខ្លួនហ្នឹងកំពុងតែសែបើសិនជាយើងគួរតែសែដែរម្ចាស់ខ្លួនឯងបែរជាធ្វើជារឹងចឹងថ្ងៃបន្ទាប់មកយីឆាងឈីងហ្នឹងគាត់កំពុងតែវឹកហាត់ប្រាណដើម្បីបង្កើនជាមួយនឹងកម្លាំងរាងកាយរបស់គាត់បើអាធិរីខ្មៅរបស់យើងគាត់ក៏ចង់ខំប្រឹងវឹកហាត់ផងដែរប៉ុន្តែដោយសារតែអំណាចថាមពលខាងវិញ្ញាណហ្នឹងយីឆាងឈីងរបស់យើងគឺបានស្រូបអស់បាត់ទៅហើយស្រាប់តែទី13ក៏បាននិយាយអំពីទីតាំងកន្លែងមួយផ្សេងទៀតគឺជាទីតាំងកន្លែងលីងយ៉ាងព្រោះថានៅទីនោះដូចជាមានកន្លែងវឹកហាត់ឬដូច្នោះហើយអាធិរីខ្មៅនឹងទៅទីនោះដើម្បីបន្តកន្លែងការវឹកហាត់របស់គាត់យើងមកមើលចំពោះយីឆាងឈីងយើងវិញមើលទៅការវឹកហាត់របស់គាត់ពិតជាខ្លាំងតែម្ដងអាណិតតែអ្នកដាំដុះផ្សេងទៀតព្រោះថាឲ្យតែយីឆាងឈីងយើងវឹកហាត់គាត់តែងតែស្រូបយកជាមួយអំណាចនៃថាមពលខាងវិញ្ញាណសំបីតែវូសងក៏ចង់ក្រៀមស្ពិតស្រពោនផងដែរដោយសារតែអំណាចនៃថាមពលខាងវិញ្ញាណវាចង់អស់បាត់ទៅហើយប្រតិចារម្នាក់ក៏បានហៅចំពោះកញ្ញាវូសងទៅទីតាំងកន្លែងណាមួយដែលនេះគឺជាទីតាំងកន្លែងសម្ងាត់ដែលបុព្វបុរសនៃនិកាយតៃសួនហ្នឹងគឺបានស្តុកទុកជាមួយអំណាចនៃថាមពលខាងវិញ្ញាណនៅពេលដែលកញ្ញាវូសងបានប៉ះជាមួយនឹងអំណាចនៃថាមពលខាងវិញ្ញាណរាងកាយរបស់នាងក៏ចាប់ផ្ដើមធម្មតាមកវិញបើតាមអ្វីដែលលោកឆាំងសំប្រាប់ព្រោះថាបុព្វបុរសគឺបានស្តុកទុកជាមួយអំណាចថាមពលខាងវិញ្ញាណទុកដើម្បីប្រើការនៅពេលដែលត្រូវការចាំបាច់បំផុតស្រាប់តែនៅពេលនោះអាកាសធាតុក៏ចាប់ផ្ដើមប្រែប្រួលម្ដងទៀតហើយមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេប្រហែលលោកយីគឺកំពុងតែចាប់ផ្ដើមវឹកហាត់ពួកគេក៏បានប្រែជាមួយនឹងអំណាចដើម្បីបិទភ្ជាប់ជាមួយនឹងកន្លែងផ្សុកទុកជាមួយនឹងថាមពលខាងវិញ្ញាណខ្លាចថាលោកយីនឹងស្រូបទៀតអ្វីដែលជាពួកគេភ្ញាក់ផ្អើលហ្នឹងពួកគេបានឃើញជាមួយនឹងថាមពលអ្វីទេហាក់បីជាកំពុងតែជួសជុលអ្វីមួយដោយសម្លេងនោះចេញអំពីយីឆាងឈីងយើងកំពុងតែឆ្លាក់ដាវមិនដឹងថាគាត់ឆ្លាក់ហ្នឹងដើម្បីធ្វើអ្វីទេយើងគឺពិតជាមិនដឹងឡើយខាងព្រឹទ្ធាចារ្យឆាងស៊ុនកំពុងតែមានការភ្ញាក់ផ្អើលតើមាននរណាគេម្នាក់កំពុងតែជួសជុលជាមួយនឹងផ្លូវឋានសួគ៌មែនដែរឬទេតើនរណាគេដែលអាចធ្វើរឿងមួយនេះបានពួកគេក៏ចាប់ផ្ដើមគិតថាអ្នកដែលអាចធ្វើជាមួយនឹងការជួសជុលផ្លូវឋានសួគ៌បានមានតែជាមួយនឹងលោកយីនោះទេដោយអំ
ណាយជាមួយនឹងការយល់ដឹងរបស់គាត់ពិតជាអស្ចារ្យជាមួយនឹងការជួសជុលផ្លូវឋានសួគ៌ហ្នឹងសម្រាប់អ្នកដែលឈានទៅដល់អាណាចក្រមួយដែលត្រូវឡើងទៅអាណាចក្រខាងលើអ្នកគ្នាប្រហែលគួរតែយល់ពីត្រង់ហ្នឹងហើយកន្លែងហ្នឹងខ្ញុំក៏អត់សូវបកស្រាយច្រើនផងដែរដោយពួកគេនិយាយច្រើនពេកត្រង់ហ្នឹងពួកគេនិយាយតែពីការជួសជុលជាមួយនឹងផ្លូវឋានសួគ៌តែប៉ុណ្ណោះពួកគេក៏មិនដឹងថាលោកយាយយើងហ្នឹងពិតជាអាចដោះស្រាយឬក៏ជួសជុលផ្លូវឋានសួគ៌ហ្នឹងបានឬអត់ឥឡូវនេះយើងបង្ហាញចំពោះយាយឆាំងឈីងដែលគាត់បានឆ្លាក់ហ្នឹងគឺបានបែកបាក់ទៅហើយនោះមានន័យថាគឺបរាជ័យយាយឆាំងឈីងក៏ឆ្ងល់ផងដែរហើយអ្វីបែរជាសុកបាក់អញ្ចឹងចំពោះខាងនៃកាយតៃស៊ាន់វិញវាក៏ចាប់ផ្ដើមបានធម្មតាវិញហើយណាប៉ុន្តែពួកគេដឹងថាទោះបីជាវាមិនជោគជ័យប៉ុន្តែនេះវាពិតជាអស្ចារ្យបានកែប្រែកន្លែងណាខូចខាតបន្តិចបន្តួចស្រាប់តែនៅពេលនោះឃើញជាមួយនឹងចាប់នាំសារជាច្រើនដែលមកពីនិកាយផ្សេងនិយាយសួរទៅការចំពោះលោកឆាំងស៊ាន់អំពីព្រឹត្តិការណ៍ដែលកំពុងតែកាត់ឡើងប៉ុន្តែលោកឆាំងស៊ាន់ប្រាប់ទៅកាន់ពួកគេថានោះគឺគ្រាន់តែជាការជួសជុលផ្លូវឋានសួគ៌របស់លោកយាយតែប៉ុណ្ណោះកញ្ញាវ៉ាន់ហ្វេងក៏បាននិយាយអំពីផ្កាឈូកដែលយាយឆាំងឈីងមានផងដែរដែលនោះគឺជារបស់បុរាណមានតាំងពីអតីតកាលរាប់ម៉ឺនលានឆ្នាំមុនហើយវាគឺជាការលះបង់សាច់និងឈាមដើម្បីអាចបង្កើតជាមួយនឹងវាដើម្បីធ្វើឲ្យពួកគេខ្លាចទៅជាទេវតាខ្លាចជាអ្នកវឹកហាត់ដូចជាពួកគេអញ្ចឹងត្រង់ហ្នឹងនិយាយច្រើនពេកហើយខ្ញុំមិនដឹងថានិយាយអីខ្លះទេមកដល់កន្លែងត្រង់ហ្នឹងយើងរឿងសង្ខេបតិចទៅពួកគេក៏បាននិយាយអំពីព្រះសង្ឃម្នាក់ផងដែរដែលគាត់មានឈ្មោះថាស៊ីបូហ្នឹងហើយដោយព្រះសង្ឃម្នាក់ហ្នឹងពិតជាខ្លាំងឥឡូវនេះបានធ្វើឲ្យនិកាយរបស់លោកប៉ៃលីនហ្នឹងគឺបានចាញ់បាទៅហើយព្រោះថាពួកគេមិនអាចនិយាយឈ្នះបានឡើយមើលទៅពួកគេសង្ឃឹមលើលោកយីតែប៉ុណ្ណោះដើម្បីពឹងផ្អែកប្រសិនបើជាពួកគេប្រកួតចាញ់ជាមួយនឹងព្រះសង្ឃស៊ីបូជាមួយនឹងអ្នកជឿជំនឿសាសនាតែពួកគេនឹងលែងជឿបែរទៅជាជឿជាមួយនឹងពុទ្ធសាសនាដូច្នេះហើយពួកគេគ្រប់គ្នាក៏បានឲ្យលោកឆាំងស៊ាន់ដើម្បីទៅជួយនិយាយជាមួយនឹងលោកដើម្បីឲ្យគាត់នឹងមកជួយពួកគេលោកឆាំងស៊ាន់ក៏បានយល់ព្រមចំណែកយីឆាំងឈីងវិញកំពុងតែមានការឆ្ងល់អំពីគំនូររបស់ខ្លួនដូចជាមិនសូវពេញចិត្តសោះគាត់ក៏ចង់ទៅកាន់និកាយតែសួនផងដែរប៉ុន្តែច្រឡំមាត់ថាបើសិនជាមិនមានរឿងគ្រោះថ្នាក់អ្វីទេកុំហៅខ្លួនឥឡូវនេះមិនដឹងថាគួរតែធ្វើយ៉ាងណាទេក៏មាននរណាម្នាក់ក៏បានគួរទ្វារយើងគួរតែដឹងហើយថាគ្មានពីណាគេឆ្ងាយទេគឺជាលោកឆាំងស៊ាន់នឹងហើយជីឆាំងឈីងក៏បានមករយៈតែនិយាយជាមួយនឹងលោកឆាំងស៊ាន់តែម្ដងយីឆាំងឈីងក៏បានហៅគាត់ចូលមកខាងក្នុងនៅពេលដែលបានឃើញជាមួយនឹងគំនូររបស់លោកយីឆាំងឈីងឆាំងស៊ាន់មានការភ្ញាក់ផ្អើលព្រោះថាគំនូរមួយនេះវាដូចជាការពិតពេកបាត់ហើយមើលទៅជំនាញគូគំនូររបស់លោកយីគឺកាន់តែខ្លាំងសម្រាប់យីឆាំងឈីងបានប្រាប់ថាអត់ទេមើលទៅមានអារម្មណ៍ថាអត់សូវពេញចិត្តត្រង់ណាមួយវាដូចជាខ្វះកន្លែងណាបន្តិចបន្តួចលោកឆាំងស៊ាន់ក៏បាននិយាយលើកទឹកចិត្តទៅកាន់លោកយីប្រហែលមកពីអ្នកឈានទៅដល់កម្រិតកម្ពស់ដូច្នេះវាគឺពិតជាពិបាកអញ្ចឹងហើយយីឆាំងឈីងក៏បានសួរអំពីមូលហេតុដែលលោកឆាំងស៊ាន់មើលទីនេះតែម្ដងគាត់ក៏បានប្រាប់ពីរឿងអ្វីមួយចង់ឲ្យចំពោះយីឆាំងឈីងរបស់យើងជួយដោះស្រាយយីឆាំងឈីងបានប្រាប់ថាចំពោះការប្រកួតជាមួយនឹងពុទ្ធសាសនាមិនដែរឬទេខ្ញុំដូចជាបានរៀនជាមួយនឹងទ្រឹស្ដីជាច្រើនដូច្នេះយីឆាំងឈីងក៏មិនថាអីគាត់ពិតជាយល់ព្រមនឹងទៅប្រកួតប្រជែងដើម្បីដោះស្រាយជាមួយនឹងបញ្ហាមួយនោះបង្ហាញនៅពេលដែលលោកឆាំងស៊ាន់ត្រឡប់មកវិញឃើញជាមួយនឹងព្រឹទ្ធាចារ្យនិកាយជាច្រើនកំពុងតែមកសួរគាត់ក៏បានប្រាប់ថាដែលយើងទៅពឹងជាមួយនឹងលោកយីឥឡូវនេះគាត់ព្រមជួយហើយនេះក៏បានធ្វើឲ្យពួកគេគ្រប់គ្នាក៏មានការធូរសះស្បើយស្រាប់តែយើងបានឃើញថាលោកមូចាងនឹងគឺកំពុងតែត្រូវបានគេវាយឡើងខ្ទាតបាទៅហើយតែគាត់នឹងគឺបានចាញ់ជាមួយនឹងប្រសង់ដែលឈ្មោះថាយូស៊ីបូនឹងហើយប៉ុន្តែមូចាងក៏បានប្រាប់ថាតែនាមអាចយកឈ្នះចំពោះលោកយីឬទេតែគាត់ជាមនុស្សដែលខ្លាំងក្លាជាមួយនឹងទ្រឹស្ដីមិននិយាយថាយូទឹកអាល្អតែម្ដងឯងមិនអាចយកឈ្នះគាត់បានទេអាចក្បាលទំពេកឬដូច្នោះហើយប្រសង់ម្នាក់ហ្នឹងក៏ចង់ជួបជាមួយនឹងយីឆាំងឈីបើយើងគឺកាន់តែខ្លាំងតែម្ដងដូច្នោះខ្ញុំនឹងទៅស្វែងរកជាមួយនឹងបរិសម្នាក់នោះដែលអ្នកទើបតែនិយាយ